នេះគឺជាខែធ្លាក់ខ្យល់អញ្ចឹងណាអ្នកទាំងគ្នាភាគច្រើនគឺទិញភួយអ្នកខ្លះទៅក៏រោភួយសាច់អ្នកខ្លះទៅក៏ទិញខ្នើយអោបថែមឥឡូវអត់ចាំបាច់ខាតលុយច្រើនអ្នកនរគ្នាទិញតែម៉ាវម៉ាវនេះទៅមួយឯងគឺយកទៅធ្វើខ្នើយអោបបានហើយអ្នកគ្នាមើលតែសាច់ហ្នឹងហើយថាវាហៀបឿហៀកប៉ុណ្ណាចាគឺថានេះគឺខ្នើយអោបជំនួសបានគឺ2 in 1ណាអ្នកនរគ្នាហៅថា2 in 1ណាបានទាំងភួយសាច់ហើយបានទាំងខ្នើយអោបអញ្ចឹងគឺវា2 in 1និយាយលេងសើចអីមែនតែអ្នកនរចំណេញនេះណាហើយពេលយើង set យើងអីគឺយើងបានទិញអោបវាទៀតបើយើងទិញខ្នើយអោបអីទៅវាអត់មានកាយវិការភួយអីប៉ុន្តែនេះវាកាយវិការមកចប់ចេះយំម៉ាវម៉ាវទៀតណាចឹងអ្នកដែលគាត់ស្រឡាញ់ពូជ Golden អាចមកមើលបានណាខ្ញុំឥឡូវខ្ញុំរៀបរាប់ពីប្រវត្តិវាវិញវាគឺ Golden NY12 ហើយកំម៉ាប់ខ្លាំងបំផុតតាមដែលខ្ញុំធ្លាប់ជួបមកអ្នកនរគ្នាអាយុ4ខែហើយបាក់សាំងគ្រប់ហើយឈ្មោលកំម៉ាប់មែនតែនហ្មងអាមួយនេះគឺដោយសារហេតុអីវាកំម៉ាប់បាត់វាស៊ីច្រើនចានិយាយទៅចឹងអាខ្លះស៊ីច្រើនណាស់តែអត់កំម៉ាប់វាមុខឡើងវែងប៉ុន្តែអានេះមុខមូលដូចតុក្កតាដូរ៉េមុនអញ្ចឹងជូតខ្លាំងហ្មងសាច់ស្ទាបកន្លែងណាក៏សាច់អោបកន្លែងណាក៏សាច់ដែរអញ្ចឹងសម្រាប់អ្នកដែលគាត់ឯកាខែធ្លាក់ខ្យល់អត់មានអ្នកបងអះអត់មានអ្នកដេកអោបអីអាចមកមើលមកក្បាលនេះបានគាត់ថាតម្លៃគេហ្នឹងគឺវារាងខ្ពស់ដែរព្រោះដោយសារគេវាសង្ហាវាស្អាតវាកំាប់អីចឹងណាហើយពណ៌ NY12 ទៅមកក្បាលនេះបើអ្នកគាត់ស្រឡាញ់ Golden ណាគាត់គ្រាន់មើលឃើញគាត់ដឹងហើយថាស្អាតស្អាតបើចាំខ្ញុំនិយាយថាស្អាតហើយកំាប់ឯងមើលខ្លួនឯងចាក់ស្ដែងនេះអញ្ចឹងសម្រាប់អ្នកដែលគាត់ស្រឡាញ់អាចមកមើលបានគឺខ្ញុំមានតែមួយក្បាលនឹងគត់ដែលកំាប់ហើយស្អាតណាbye bye.